តោះពីកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងកម្ពុជាមហាសេដ្ឋីអាមេរិកគឺលោក Elon Musk បានប្រកាយដឹងថាโลกនឹងលីលេងពីតំណែងជានិយုတ်ប្រជាធិបតេយ្យនៅក្នុងក្រុមហ៊ុន Twitter បន្ទាប់ពីលោករោគមនុស្សចំនួនបានកម្ពុជាមហាសេដ្ឋីអាមេរិកលោក Elon Musk នៅថ្ងៃអង្គារសប្តាហ៍នេះបាននិយាយថាโลกនឹងលីលេងពីតំណែងនិយုတ်ប្រជាធិបតេយ្យនៅក្នុងក្រុមហ៊ុន Twitter នៅក្រៅពេលដែលរោគបានអ្នកចំនួនរូបលោកនេះបតាមការចេញផ្សាយរបស់សារផេនដេមីក ARPE នៅថ្ងៃពុតិទី21ខែធ្នូឆ្នាំ2022 ការប្រកាសថ្មីលើរបស់លោក Elon Musk ធ្វើឡើងនៅក្នុងសាបង្ហោះលើ Twitter នឹងក្រោយការស្ទង់មតិមួយដែលបញ្ហានថាមតិពិចារណាចង់ឲ្យលោកលីឡេងពីដំណែងគុំពូលមហាសេដ្ឋីអាមេរិករូបនេះបានគូបញ្ជាក់យ៉ាងខ្លេថាខ្ញុំនឹងលីឡេងពីដំណែងជានយោបាយប្រតិបត្តិឆាប់ឆាំនេះខណៈខ្ញុំកំពុងស្វែងរកមនុស្សកាន់ដំណែងបន្តហើយបន្តពីនោះខ្ញុំនឹងដឹកនាំក្រុមការងារ software និង server គូបញ្ជាក់ថាតាមរយៈការស្ទង់មតិរបស់គំពូលមហាសេដ្ឋីលោក Elon Musk នៅលើ Twitter កាលពីរៀងថ្ងៃសៅរ៍សប្តាហ៍មុនមានប្រតិកម្មប្រឆាំងនឹងការកាន់កាប់ដំណាញនៅ Twitter របស់លោកយ៉ាងច្រើនហើយនៅក្នុងនោះគឺមានមតិអ្នកប្រើប្រាស់ប្រមាណ57.5%បានបោះឆ្នោតឲ្យលោកចោះចាញ់ពីដំណាញជានយោបាយប្រតិបត្តិនៃក្រុមហ៊ុន Twitter បុរី Mekongland បង់ប្រចាំខែចាប់ពី400ដុល្លារឡើងតទៅ borai mekongland ផ្ដំជីវិតរិទ្ធរាយនិងជោគជ័យនៅទីនេះ